សួស្តីអ្នកគ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់ហ្នឹងហើយថ្ងៃនេះខ្ញុំមានបទពិសោធន៍តិចតួចតាក់ទងទៅនឹងការលេងហ្គេម GTA 5តាម PC ឬតាមទូរស័ព្ទចឹងណាហើយខ្ញុំចង់ធ្វើវីដេអូមួយនេះតាក់ទងទៅនឹងតើទូរស័ព្ទហ្នឹងលេងហ្គេម GTA 5បានអត់ចឹងណាតាមពិតទៅខ្ញុំធ្លាប់ចេញវីដេអូម្ដងដែរកាលពីលើកមុនខ្ញុំចេញតាក់ទងទៅនឹងទូរស័ព្ទដូចគ្នាហ្នឹងហើយដោយសារតែមានអ្នកឆាតអមមានអ្នកខមមិនអីចឹងណាហើយឆាតសួរថាបងតើទូរស័ព្ទហ្នឹងលេងហ្គេម GTA 5កើតអត់ហើយបើសិនជាយើងប្រើកម្មវិធីផ្សេងតាម Play Store តាមអីចឹង Download តាម Play Store អីចឹងតើអាចលេងបានអត់ចឹងណាហើយនិយាយទៅអ្នកនរគ្នាដឹងស្រាប់ហើយអ្នកខ្លះគាត់បើក YouTube យូរអីចឹងណាគាត់បើក YouTube ទៅឃើញគេផុសថាលេង GTA 5កើតតាមទូរស័ព្ទចឹងហើយឃើញគេមាន controller control អីវិជាដេកដូចមែនទែនចឹងហើយគាត់មានសង្ឃឹមគាត់ប្រហែលជាគិតថាទូរស័ព្ទគាត់អាចលេង GTA 5កើតចឹងអញ្ចឹងគាត់ខំរោនឹកវិធីសាស្ត្រមកដើម្បីស្រាវជ្រាវ download GTA 5ឬក៏គាត់មើលតាម YouTube អីចឹងតាមពិតទៅអ្នកទាំងអស់គ្នាក៏មកចាញ់បោកពួក YouTuber ស្រុកគេអីដូចជាស្រុកគេចឹងពាក្យច្រើនស្រុកគេវាអ្នកខ្លះចង់បាន view ចង់បានអីច្រើនចឹងខំប្រឹងធ្វើវីដេអូកាត់តវីដេអូ GTA 5ត្រាក់ក្នុងទូរស័ព្ទហើយបន្ទាប់មកវាកាត់តដាក់controller ខ្លួនឯងដូចយើងចុចបានទាំងតាមពិតអត់មែនទេហ្នឹងហើយហើយមួយទៀតហ្នឹងគាត់អាចលេងបានដែរគាត់អាចលេងបានតាមទូរស័ព្ទប៉ុន្តែគាត់ថាគាត់មាន PC ឬក៏គាត់មាន PS4 អញ្ចឹងទៅគាត់ download កម្មវិធីConnect វាមកដូចជាទូរស័ព្ទអញ្ចឹងយើងអាច download កម្មវិធីចេញ Play Store បាន download កម្មវិធីចេញ Play Store បន្ទាប់មកយើងគេមានកន្លែង Connect ខ្ញុំធ្លាប់លោកមុនខ្ញុំធ្លាប់ចាញ់បោកពួក YouTuber ស្រុកគេម្ដងដែរថាទូរស័ព្ទលេងកើតប៉ុន្តែខ្ញុំគិតមើលថាComputer CPU វាដូចជា Core i3 Core i5 ឡើងទៅមិនអាចលេងកើតហើយ RAM ចាប់ពី 8GB ទៅហើយ Graphic Card យើងហោចណាក៏ GT ឬក៏ GTX 660 650អីអញ្ចឹងបើអាចលេង GTA 5ស្រួលអីចឹងបើសិនជាក្រោមនឹងទៀតវាអាចលេងកាត់តាមតែលេងតាក់តាក់អាហ្នឹង PC ហើយទូរស័ព្ទអត់មានក្រាហ្វិកខាទេក្រាហ្វិកខាវាតូចមែនទែនហើយខ្ញុំឆ្ងល់ថាម៉េចលេង GTA 5កើតប៉ុន្តែខ្ញុំនៅចាញ់បោកគេដែរចាញ់បោកគេស្រាវជ្រាវឡើងចុះមកអាទិត្យដល់កម្មវិធីនោះកម្មវិធីនេះផងយកមកដាក់មកមាន GTA 5មែនប្រហែលជា70មេជាងហើយយើងអាចវិជាបាននេះបានមិនតិចដែរខ្ញុំចេះឆ្ងល់ជុំអូតើប៉ុណ្ណេះលេងកើតតែពេលស្រាប់តើចុះឡើងចុះឡើងទៀមទីលេខកូដដើម្បីឲ្យយើងគណិតចូលទៅក្នុង PC ហ្នឹងដល់ពេលអញ្ចឹងខ្ញុំគាត់ថាអូតាមពិតតាម YouTube អីអ្នកខ្លះគាត់បាត់បោកប្រាស់អ្នកខ្លះគាត់និយាយពិតប៉ុន្តែគាត់ចង់គណិតនឹង PC អញ្ចឹងណាតែអ្នកខ្លះគាត់បោកប្រាស់ហ្មងអ្នកខ្លះគាត់ថាអត់គណិតអត់អីទេលេងបានហ្មងត្រឹម 2-3G អីចឹងណាគាត់ថាអាចលេងកើតហើយ GTA 5ជាក់ស្ដែងវា 60G ជាងនោះហ្នឹងបើយើង extract file វាទៅវាចូល 60G ជាង 64G អីហើយទូរស័ព្ទលេងមិនកើតទូរស័ព្ទខ្លះហ្នឹងគាត់មានតែ 32G ហ្នឹងហើយទូរស័ព្ទខ្លះហ្នឹង 64G ហ្នឹងពេញហ្នឹងវាគ្រប់64ទៀត 64G ហ្នឹងគេវាកាត់ចោលខ្លាយខ្លះគ្រឿង C ខ្លាយខ្លះអាមនុយវា C OS វាខ្លាយខ្លះវាសល់តែ 60G ឯហ្នឹងអញ្ចឹងបានន័យថានិយាយទៅខ្ញុំនិយាយឲ្យមកឲ្យខ្លីគឺទូរស័ព្ទបើសិនជាអត់មាន PC អត់មាន PS4 អីទេតែទូរស័ព្ទខ្លួនមួយគឺលេង GTA 5កើតទេនិយាយទៅតើតើមាន PS4 ឬក៏ PC ដើម្បីលេង GTA 5បានហ្នឹងហើយវីដេអូនេះខ្ញុំគិតថាមានតែប៉ុណ្្នឹងឯងខ្ញុំចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលគាត់គិតថាទូរស័ព្ទអាចលេង GTA 5កើតចឹងណាគាត់ចេះថារោនឹកវិធីសាស្ត្រមិនដើម្បី download GTA 5យកមកលេងតែថ្ងៃនេះខ្ញុំចេញវីដេអូហ្នឹងចង់ឲ្យគាត់ឈប់ចាញ់បោកពួក YouTuber ស្រុកគេថាទូរស័ព្ទអាចលេង GTA 5បានគឺលេងឲ្យបានហើយលុះត្រាតែអ្នកទាំងអស់គ្នាមាន PC ហើយបើសិនជាអ្នកទាំងអស់គ្នាមាន PC ហើយបើសិន PC ផុនបងប្អូនក៏ត្រូវតែអាចលេង GTA 5កើតទៀតបើសិនជា PC នឹងលេងឲ្យកើតទេទូរស័ព្ទហ្នឹងក៏លេងឲ្យកើតទៀត
ហើយតកតងនឹងមួយទៀតបើសិនជា PC យើងលឿនហើយដើរលឿនហើយកម្លាំងវាខ្លាំងអាចលេង GTA 5កាត់ហើយប៉ុន្តែអ្នកទាំងអស់គ្នាអ៊ីនធឺណិតយឺតក៏អត់អាចលេងកាត់ដែរព្រោះហ្នឹងវាតកតងទៅនឹងអ៊ីនធឺណិតដែរណាបាទហើយអ៊ីនធឺណិតយឺតក៏យើងពជាក្នុងទូរស័ព្ទហ្នឹងតកតែដែរហ្នឹងដូចគ្នាហ្នឹងយើងលេងតាម PC វាល្អជាងប៉ុន្តែអ្នកខ្លះគាត់ចង់ចេះអ្នកខ្លះគាត់ដូចថា PC គាត់គាត់ខ្ជិលចុចខ្ជិលអីពិបាកដាក់កន្លែងពិបាកអីចឹងណាថ្ងៃគាត់ទៅអង្គុយទៅឡើងលេងនៅកន្លែងណាមួយចឹងទៅគាត់អាចខ្និចបានគាត់អាចធ្វើបានដោយធរថាដើរចេញ30 40ម៉ែត្រអីចឹងទៅហើយគាត់ទៅកុំព្យូទ័រចោលម្លាយចឹងទៅហើយគាត់យកទូរស័ព្ទគាត់ទៅលេងអាហ្នឹងយើងអាចលេងបានចឹងអាហ្នឹងវិធីដែលគេបង្កើតមកដើម្បីឲ្យយើងអ្នកខ្លះគាត់អាចចង់លេងចឹងអីចង់បដូរបរិយាកាសចង់បដូរអារម្មណ៍អីចឹងណាចង់លេងនៅក្នុងទូរស័ព្ទអីចឹងប៉ុន្តែគាត់ថាអានឹងវាភាកតិចតែមានមនុស្សលេងចឹងព្រោះក្នុងទូរស័ព្ទវាតូចអញ្ចឹងអត់សូវមានអ្នកលេងតាមទូរស័ព្ទទេហើយគេខ្ជិលគណិតញ៉ាយទៀតត្រាំទៅគណិតបានហ្នឹងដោនកម្មវិធីនេះកម្មវិធីនោះយកមកគណិតពីបេតុងហើយមានត្រូវមានអ៊ីនធឺណិតលឿនទៀតដល់ពេលអញ្ចឹងខ្ញុំគិតថាវាដូចជាអត់មានន័យអីចឹងណាខ្ញុំគិតថាបើសិនជាយើងលេងតាម PC វិញដល់ជិះហើយតាមពិតទៅបងប្អូនទាំងអស់គ្នាមិនបាច់ចាំចង់លេង GTA 5អីហ្មងតាមពិត GTA 5លេងយូរទៅសាំអ្នកនរគ្នាវាអត់សូវសុបាយហ្នឹងដែរបើថាអនឡាញហ្នឹងអាចព្រោះថាបើសិនជាយើងលេង story mode អីវាដាដែលចឹងណាហើយឥឡូវហ្គេមទូរស័ព្ទមួយចំនួនដូចជាវែងអូសំទោសដូចជា Mobile Legend អី PUBG Rule of Survival អីពួកហ្គេមហ្នឹងចឹងវាសុបាយវាអនឡាញចឹងហើយយើងអាចលេងតាមទូរស័ព្ទដៃស្រួលលេងទៀត Mobile Legend អីគឺចឹងណាហ្គេមកុំព្យូទ័រក៏វាមានហ្គេមសុបាយវាមាននិយាយទៅកុំព្យូទ័រហ្គេមវាមានសុបាយសុបាយច្រើនប៉ុន្តែគាត់ថាវាធំអញ្ចឹងណាវាចូលខ្ទង់ 40G 50G និយាយទៅ 10G ឡើងហ្មងមិនហ្គេមសុបាយសុបាយវា 10G 20G អញ្ចឹងណាហើយភាគច្រើនទូរស័ព្ទយើងហ្គេមអស់ត្រឹម 5G ទេ 5-6G អស់ដូចជាហ្គេម GTA San Andreas អី 5G ជាងអី 2G 3G អីហ្នឹងតាមទូរស័ព្ទដល់ពេលអញ្ចឹងទូរស័ព្ទវាជាចង់និយាយថាម៉ាស៊ីនហ្គេមដែរតែគាត់លក្ខណៈថាវាមានការកំណត់អញ្ចឹងណាព្រោះទូរស័ព្ទវារូបរាងវាតូចដល់ពេលអញ្ចឹងហ្គេមរបស់វាផលិតឲ្យលេងហ្នឹងគឺបានត្រឹមតែល្មមហ្គេមតូចតូចតែយើងលេងរាល់ថ្ងៃហ្នឹងប៉ុន្តែសុបាយខ្ញុំគាត់ថាសុបាយមិនចាញ់ PC មកណា PC វាលេងយូរទៅវាសាំដែរហ្នឹងហើយយើងសិលឹងខ្លាំងទៀតទូរស័ព្ទបើយើងទិញអាទូរស័ព្ទថ្លៃថ្លៃមកអេក្រង់វាសិតតែពួក Super AMOLED អីដូច S10 អីឥឡូវវាលើ Super AMOLED ទៀតវាច្បាស់ខ្លាំងមែនទែនហ្មងអេក្រង់វា support ពួក HDR ដល់ពេលអញ្ចឹងយើងមើលទៅវាងាយជឺភ្នែកទេពួកអេក្រង់ Super AMOLED អីចឹងណាហើយទូរស័ព្ទបើសិន PC វាយើងមើល4 5 6ម៉ោងអីស្វាងនិយាយទៅវាប៉ះពាល់ដល់ភ្នែកយើងមែនទែនបើសិនជាគាត់មានលុយថាបងប្អូនខ្លះគាត់មានលុយអញ្ចឹងទៅគាត់អាចទិញពួក monitor ពួក 4K តែ 4K ក៏អាចបាន OLED ដែរបើចង់បាន OLED ថ្លៃមែនទែនតម្លៃវាថ្លៃខ្ទង់ល្បាក់ខ្ទង់1000 2000អីអញ្ចឹងបើសិនជាគាត់មានលុយច្រើនហ្នឹងអូខេអាហ្នឹងគាត់អាចលេងតាម PC PA អញ្ចឹងណាហើយបើសិនបើទូរស័ព្ទវាស្រួលយកតាមខ្លួនយកតាមអីអញ្ចឹងពីរហ្នឹងបើយើងមាន PC មួយមានទូរស័ព្ទមួយទៅវាស្រួលប៉ុន្តែគាត់ថាបើយើងមាន PC ឯង GTA 5អីយើងលេងតាម PC ទេវាល្អជាងលេងតាមទូរស័ព្ទវាធំស្រួលមើលអញ្ចឹងអូខេនៅអស់គ្នាវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងហ្នឹងឯងតាក់ទងទៅនឹង GTA 5ដែលទូរស័ព្ទលេងបានអត់អញ្ចឹងហ្នឹងឯងគឺចង់បញ្ចប់គឺវាអត់អាចលេងបានទេប៉ុន្តែអនាគតទៅមុខទៀតខ្ញុំអត់ហ៊ានថាព្រោះបច្ចេកវិទ្យាវាកាន់តែលឿនអញ្ចឹងណាមួយឆ្នាំវាកាន់តែលឿនទៅកាន់តែទំនើបទៅអញ្ចឹងខ្ញុំអត់អាចនិយាយបានថាថ្ងៃអនាគតប្រហែលជាអាចលេងកើតប៉ុន្តែក៏ថាពេលបច្ចុប្បន្នលេងអត់កើតអញ្ចឹងអូប្លីសតាមមួយបាត់អូខេវីដេអូនេះខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយបើសិនជាអ្នកនរគ្នាពេញចិត្ត complete like subscribe ចឹងដល់ខ្ញុំនៅមួយផងអូខេបាយបាយ